បាទជំរាបសួរបាទដល់ខាងខ្មែរលោកដែលបានមកធ្វើការសម្ភាសជាមួយខ្ញុំបាទបាទជាបឋមខ្ញុំសូមណែនាំខ្លួនបន្តិចបាទខ្ញុំជាឈ្មោះជាតិពិសីបាទខ្ញុំជាសាស្ត្រាចារ្យអក្សរសាស្ត្រអង់គ្លេសហើយក៏ដូចជាអ្នកបកប្រែឯកទេសជំនាញផងដែរបាទខ្ញុំគឺជាកូនកសិករម្នាក់ដែលរស់នៅក្នុងខេត្តស្វាយរៀងបាទបន្ទាប់មានការបញ្ចប់វិទ្យាល័យក៏ខ្ញុំចាប់ដើមរៀនភាសាអង់គ្លេសតាំងគេថាពុកម្ដាយជាអ្នកកាត់សក់ម្ដាយធ្វើស្រែចម្ការបាទតែដោយសារការតាំងចិត្តការប្រយ័ត្នរបស់ខ្ញុំគឺខ្ញុំបានខ្លាយទៅជាបុគ្គលម្នាក់ដែលចូលចិត្តភាសាគឺភាសាអង់គ្លេសហ្នឹងបាទហើយរហូតដល់មកខ្ញុំក៏បានឆ្លងកាត់ខាងបង្រៀនបន្តពីចេះបើភាសាខ្មែរគេថារៀនពីបុគ្គលបុគ្គលអញ្ចឹងណាដល់ពេលយើងចេះខ្លះខ្លះហើយក៏យើងខ្លាយទៅជាគ្រូបរៀន2នាក់3នាក់បាទរហូតដល់យើងចេះច្រើនទៅក៏មានការណែនាំពីមិត្តមួយចំនួនដែលថាចង់ធ្វើជាអ្នកបកប្រែរត់អញ្ចឹងនេះប្រវត្តិខ្ញុំគឺប្រវត្តិប្រាំចេញពីនិស្សិតរៀននៅសាលារហូតដល់ខ្ញុំបានចេះចំណេះដឹងភាសាអង់គ្លេសជាមូលដ្ឋានបាទក៏បានបរៀននៅវិទ្យាស្ថានហូហែមកបាទតាំងបរៀនដូចខ្ញុំជំនាញមិញថាពី2នាក់3នាក់រហូតដល់10ដល់20នាក់បាទរហូតដល់ខ្ញុំបានជាបង្រៀនជាសាស្ត្រាចារ្យនៅសាកលវិទ្យាល័យ Norton បាទគឺឆ្នាំ1997បាទតែមុនចូល Norton ខ្ញុំជាគ្រូសាមញ្ញមួយនៅវិទ្យាស្ថានគេហៅថាជាស្ថានបណ្ណាណាបណ្ណាណាគឺជាសាខាមួយរបស់លោកនាយកបាទ CV គេហៅ CVT គាត់ឈ្មោះខៀងបាទគាត់ជានាយកគាត់បានអញ្ជើញខ្ញុំមកបរៀននៅសាកលដោយសារឃើញទេពកោសល្យនឹងចំណេះដឹងខ្ញុំទលំទលាយខ្ញុំក៏មកបរៀននៅសាកលឆ្នាំ1997ដូចជាបានជំរាបមិញណារហូតដល់99បាទនឹងជីវវត្តរបស់ខ្ញុំការរៀនសូត្រដល់ពេលខ្ញុំចប់បាន3ឆ្នាំជាសាស្ត្រាចារ្យនៅសាកលវិទ្យាល័យនៅ Norton ខ្ញុំក៏នឹកឃើញចង់ធ្វើបកប្រែម្ដងបានតាមរយៈការមិត្តភ័ក្ដិភ័ក្ដិនោះគេណែនាំថាមកដាក់ពាក្យពោះគេបើកខ្ញុំក៏ដាក់ប្រឡងនៅគេហៅថាអង្គការ UNICEF បាទ UNICEF គឺអង្គការសហជាតិនឹងឯងណាខ្ញុំក៏ដាក់ជាប់តេសជាការសម្បាយមែនតែនគឺបានដាក់ទៅជាប់បានប្រឡងជាប់នៅក្នុងចំណោម30នាក់រួមគេជ្រើសរើសតែម្នាក់ទេនឹងប្រវត្តិខ្ញុំគឺអញ្ចឹងគឺតាមរយៈបង្រៀនរហូតដល់អ្នកបកប្រែបាទអ្នកបកប្រែគឺបកប្រែចាប់ផ្ដើមពីអង្គការអង្គការធំតបមកហូហែមកក៏គ្រប់បើនិយាយទៅអង្គការសឹងតែទាំងអស់នៅក្នុងស្រុកខ្មែរខ្ញុំប្រឡូកទាំងអស់ដូចជា UNICEF IOM Swiss Red Cross ជាឯកាជប៉ុនអូចាណាហូហែបាទនេះគឺជាចំណេះដឹងផ្នែកខាងសរសងលេបាទហើយក្នុងនោះផងដែរក្រៅពីសាលា Norton ខ្ញុំក៏បានមកធ្វើការនៅសាលាសកលវិទ្យាល័យនេះតែម្ដងបាទនេះគឺជាកន្លែងទីធ្លាសម្ភាសនៅសកលវិទ្យាល័យកម្ពុជាអសកាត់គេហៅថា UC បាទអញ្ចឹងខ្ញុំសូមជម្រាបតទៅនឹងការភាសាបកប្រែបាទក្នុងពាក្យថាបកប្រែមានចែកជា2បកប្រែផ្ទាល់មាត់និងបកប្រែជាឯកសារបកប្រែផ្ទាល់មាត់គឺចែកចេញជា2ទី1បកប្រដេញទី2បកបណ្ដាក់ធ្វើថាបកប្រដេញយ៉ាងម៉េចបកបណ្ដាក់យ៉ាងម៉េចជាការពិតណាស់បកឯកសារងាយស្រួលយល់ហ៎បាទគេយកឯកសារមកមិនថាជាអង់គ្លេសយើងបកទៅខ្មែរបើសិនជាខ្មែរយើងបកទៅអង់គ្លេសណាតែភាសាបកប្រែប្រដេញគឺបានន័យថាអស់លោកដែលនិយាយភាសាគាត់ថាភាសាខ្មែរគាត់និយាយចប់គឺខ្ញុំចប់ដែរមិនមែនចាំតល់គាត់និយាយចប់បានខ្ញុំបកទេប្រដេញគេមិនធ្វើអញ្ចឹងទេប្រដេញគឺគាត់ចប់គឺចប់ដែរទាំងពីរភាសាមិនថាបរទេសឡើងនិយាយជាអង់គ្លេសខ្ញុំខ្មែរអង់គ្លេសនិយាយចប់គឺចប់បរទេសនិយាយចប់គឺខ្ញុំចប់ដែរហើយខ្មែរឡើងធ្វើសន្ទរកថាមិនថារដ្ឋមន្ត្រីឬក៏អគ្គនាយកឋានណាមួយឡើងធ្វើបទបង្ហាញសន្ទរកថា
លោកចប់គឺខ្ញុំត្រូវទៅចប់ដែរនឹងហើយគេហៅថាបកប្រដេញឯបកបណ្ដាក់ងាយយល់ទេបានន័យថាអស់លោកលើកឡើងសឺសន្តរៈថាចប់ខ្ញុំតាមក្រោយនឹងគេហៅបកបណ្ដាក់បាទឯបកឯកសារដូចខ្ញុំជម្រាបបើខាងលើអញ្ចឹងគឺថាឯកសារទាំងអង់គ្លេសទាំងខ្មែរយើងទទួលបាទបើសិនគេបញ្ជូនមកយើងជាឯកសារភាសាអង់គ្លេសយើងបកចេញជាខ្មែរបើសិនគេបញ្ជូនយើងជាខ្មែរយើងបកចេញអង់គ្លេសអញ្ចឹងនេះគឺការចែកចំណុចរបស់ខ្ញុំគឺមាន2ចំណុចធំធំហ្នឹងបាទចំពោះការផលវិបាកនៃការធ្វើជាអ្នកបកប្រែតាមពិតទៅខ្ញុំគួរតែនិយាយអំពីការភាគរយនៃការបដិសេធរបស់បុគ្គលមួយសិនពោលផលបាបវាផ្ដើមចេញពីបុគ្គលមួយគេហៅថាឆន្ទៈបាទបើសិនជាយើងមានឆន្ទៈខ្ពស់ក្នុងការយកអាជីពជាអ្នកបកប្រែហ្នឹងភាគរយខ្ពស់បានន័យថា90ឡើងលើហ្នឹងអញ្ចឹងកត្តាសំខាន់គឺយើងត្រូវចំណេះដឹងមូលដ្ឋានសំខាន់បំផុតទោះថាមូលដ្ឋានយ៉ាងម៉េចវ៉ាមូលដ្ឋានដូចជាភាសាខ្មែរដែរយើងត្រូវចេះដឹងការសួរការនិយាយការស្ដាប់ឲ្យបានច្បាស់លាស់បើយើងដឹងមូលដ្ឋានហើយទើបយើងចាប់ផ្ដើមទៅតែអ្វីដែលការលំបាកនោះគឺយើងត្រូវរៀនបច្ចេកទេសអញ្ចឹងទាមទារឲ្យបុគ្គលនោះឧស្សាហ៍មែនតើមិនមែនត្រឹមតែអានមិនមែនត្រឹមតែស្ដាប់តែយើងត្រូវធ្វើការស្រាវជ្រាវផងដែរបាទស្រាវជ្រាវសំខាន់មែនតើឧទាហរណ៍ថាយើងយកប្រធានបទអីមួយកសិកម្មអញ្ចឹងយើងគ្រប់តរៀនបកធម្មតាបកទូទៅអានោះថាពាក្យថាកសិកម្មពាក្យថាវិជ្ជាសាយពាក្យថាច្បាប់ហ្នឹងវាសិតតែគេថាជំនាញជាក់លាក់សំណួរសួរថាតើយើងធ្វើម៉េចឲ្យយើងបានបកជំនាញអស់ទាំងនោះនេះជាការផលលំបាកពិបាកមួយប៉ុន្តែបើសិនតែបងប្អូនអានោះខ្ញុំសូមចែកម្លេចព្រោះការសម្ភាសថ្ងៃនេះគឺតេតតងទៅបងប្អូនច្រើនអញ្ចឹងខ្ញុំសូមនិយាយជាទូទៅថាបងប្អូនទៅចោះគឺទាមទារឲ្យមានការឆន្ទៈខ្ពស់ពោះផលបាកយើងដឹងមែនហើយប្តីខ្ញុំសូមឆ្លើយតាមឲ្យចំនឹងទៅសំណួរថាផលបាកផលបាកគឺចំណេះដឹងទូទៅយើងនៅខ្វះហើយកតាមានច្រើនណាស់ទាំងអង់គ្លេសទាំងខ្មែរជួនកាលយើងចេះភាសាខ្មែរស្ទើរក៏មិនអាចទៅបកប្រែបានដែរនឹងជាផលបាកធំមែនតើឧទាហរណ៍ថាពាក្យមួយចំនួនគឺថាយើងចង់បានអីមួយភាសាសាមញ្ញគេថាចង់បាន I want ណាតែបើសិនជាភាសាបច្ចេកទេសយើងថា you have to accomplish something in order to achieveបានន័យថាឲ្យបានសម្រេចគោលដៅមិនត្រឹមតែចង់បានទេយើងចង់ឲ្យបានសម្រេចទៀតតើបងប្អូនគួរត្រៀមយ៉ាងម៉េចខ្លះដើម្បីឲ្យខ្លាយទៅជាអ្នកជំនាញអ្នកជាអ្នកបកប្រែវាផ្ដើមចេញពីសូមជម្រាបថាវាផ្ដើមចេញពីអក្សរសង្ឃលេពីពុះពាក្យថាអ្នកបកប្រែមាត់វាតកតងពីភាសាអង់គ្លេសនិងខ្មែរអញ្ចឹងសំណួរទៅសួរទៅបងប្អូនវិញថាតើបងប្អូនចង់យកជំនាញជាអាជីពឬក៏ជំនាញតែគ្រាន់តែមិនចេះទេអញ្ចឹងខ្ញុំសូមឆ្លើយជូនបន្តទៅជំនាញជាអាជីពគឺទាមទារឲ្យចេះមូលដ្ឋានមានចេះមូលដ្ឋានក្រិតក្រមវិន័យតាំងពីដាក់កាលភាកត្រឹមត្រូវតាំងពីការបញ្ញាចិត្តតាំងពីការអខំហាត់អានពិសេសចេះឆ្ងល់ចេះសួរនឹងខ្ញុំចូលចិត្តនិយាយភាសាចេះឆ្ងល់ចេះសួរកាលណាយើងទៅរៀនយើងអត់ដែលឆ្ងល់សោះណាមិនដែលគឺមិនអាចទៅរួចទេអ្វីក៏ដោយគឺតែងតែមានចម្ងល់រហូតអញ្ចឹងសិស្សចង់មិនចង់ត្រូវជំរុញខ្លួនឯងថាអញត្រូវចេះឆ្ងល់ច្រើនទន្ទឹមនឹងយើងមានការភាគរយនៃការតាំងចិត្តខ្ពស់ហ្នឹងហើយចំណេះមូលដ្ឋានជាចាំបាច់បំផុតបើគ្មានចំណេះដឹងមូលដ្ឋានទេมันអាចយកអាជីពនឹងបានទេត្រូវតែចេះយកចំណេះដឹងមូលដ្ឋានទាំងពីរជាអក្សរសាស្ត្រខ្មែរទាំងអង់គ្លេសតែมันថ្មីទេពីពួកបាត់ពិសោធន៍នឹងបង្រៀនយើងហើយនឹងភាពមួយទៀតគឺការតាំងចិត្តការបញ្ញាចិត្តធ្វើការភាគឲ្យបានត្រមរប់នោះនឹងបានរលូនបន្តិចម្ដងបន្តិចម្ដងអញ្ចឹងសេវាកម្មមិនថាបកប្រដេញមិនថាបកប្រដាក់ទេបើនៅទីក្រុងភ្នំពេញយើងអាចនិយាយពី $200 ទៅ $250ក្នុងមួយថ្ងៃ
ហើយបើទៅខេត្តយើងនិយាយ250ទៅ300ដុល្លារយើងត្រូវយកកតា2 3ចំណុចទៀតយើងយកមកដាក់ខ្លួនដើម្បីជៀនចាប់ចេះទី1ដូចខ្ញុំនិយាយហ្នឹងថាចេះឆ្ងល់ចេះសួរមេរៀនណាក៏ដោយវាតែងតែមានការលំបាកព្រោះតែលំបាកបានយើងមកអង្គុយរៀនបើយើងមកអង្គុយរៀនមិនចេះសួរចេះសួរបានតែយើងចេះរួចហើយអញ្ចឹងអាហ្នឹងជាផ្នែកមួយនៃការតាំងចិត្តនេះផ្នែកមួយនៃធ្វើផែនការខ្លួនឯងរាល់ការរៀនលោកគ្រូតែងតែផ្ដល់ឲ្យមានការសួរមានការឆ្ងល់ណាតែបើយើងមិនបានឆ្ងល់បានសួរទេអញ្ចឹងសំណួរដែលបងសួរមកខ្ញុំថាតើធ្វើម៉េចកន្លឹះយ៉ាងម៉េចដើម្បីឲ្យសិស្សឆាប់ចេះទាំងអស់នេះគឺជាកន្លឹះគឺការជំរុញខ្លួនឯងផ្ដើមចេញពីខ្លួនយើងម្ដាយយើងមិនអាចជួយយើងគ្រប់ពេលទេមិត្តភ័ក្ដិគាត់ជាការរំលឹកទេណាប៉ុន្តែយើងត្រូវដាក់ពីវេលាអង់គ្លេសពីថា schedule ឲ្យបានច្បាស់លាស់ខ្លួនឯងបាទជាចុងក្រោយនេះខ្ញុំពិតជាមានបាទគឺការលើកទឹកចិត្តដល់បងប្អូនយុវវ័យដែលមានបំណងសិក្សាភាសាអង់គ្លេសក៏ដូចជាអក្សរសាស្ត្រអង់គ្លេសបាទព្រោះភាសានេះគឺសំខាន់ណាស់ហើយមិនថាបងប្អូននៅទីក្រុងឬក៏ទីរួមខេត្តទេគឺកត្តាសំខាន់ណាស់បើសិនជាបងប្អូនមានបំណងចង់សិក្សាភាសាអង់គ្លេសសូមបងប្អូនមានការមេត្តាឆ្លើយខ្លួនឯងសួរខ្លួនឯងតើភាគរយនៃការរៀនតើប៉ុន្មានតើការផ្ដាច់ចិត្តតាំងចិត្តរបស់បងប្អូនតើមានប៉ុន្មានបើកាលណាបងប្អូនឆ្លើយទាំងពីរសំណួរនេះហើយនោះបងប្អូននឹងអាចសប្បាយរីករាយពីព្រោះចម្លើយនេះគឺចម្លើយគេថាវិជ្ជមានចម្លើយដែលធ្វើឲ្យបងប្អូនបានជោគជ័យតែបើបងប្អូនគ្មានច្បាស់លាស់ពីខ្លួនឯងទេពុំមានការតាំងចិត្តមានទេពុំមានការបដិញ្ញាទេទេឬពុំមានការដាក់កាលដាក់វិភាគត្រឹមត្រូវទេនោះចម្លើយនឹងអវិជ្ជមានអញ្ចឹងបានន័យថាម៉េចបានន័យថាយើងរៀនអង់គ្លេសកាលណាយើងចង់បានវិជ្ជមានវិជ្ជមានបកប្រែមកថាល្អអវិជ្ជមានបកប្រែថាមិនល្អអញ្ចឹងបងប្អូនតាំងចិត្តទៅនោះនឹងបានអញ្ចឹងបើសិនអស់លោកអៃដាមលោកជំទាវមេតាមានបញ្ហាឲ្យថាតាក់តងចង់រកអ្នកបកប្រែជំនាញឯកទេសផ្នែកខាសសអង់គ្លេសពីខ្មែរពីខាងអង់គ្លេសគ្រប់ជំនាញគ្រប់វិស័យបាទខ្ញុំបាទមាន Facebook បាទអស់លោកអាចឆែកមើលនឹងមានទូរស័ព្ទ2ខ្សែនៅក្នុងនោះរួមទាំង email របស់ខ្ញុំផងដែរបាទខ្ញុំជួបពិសី PISEY ពិសី chat CHET បាទពិសី chat គឺជាឈ្មោះខ្ញុំពេញបាទនៅក្នុង Facebook នៅក្នុងគឺមានតំណែងគ្រប់បាទអញ្ចឹងណាខ្ញុំបាទរីករាយនឹងបំរើរីករាយនឹងទទួលនឹងការហៅចូលនៅពេលដែលអស់លោកស្រីអៃដាមត្រូវការអ្នកបកប្រែដល់ឯកទេសជំនាញគឺខ្ញុំបាទហ្នឹងហើយបាទអញ្ចឹងសូមអរគុណជូនពរសព្ទសាធការអស់លោកស្រីទាំងអស់បានទទួលតែពុទ្ធពរ9ប្រការយុវនាសខៈប្រិលកុំ3ទាំងគ្នាឡើយបាទសូមអរគុណបាទសូមជម្រាបលាបាទ